សូមគោរពប្រិមត្តទ្រទស្សនិកជនកំពុងតាមដានទស្សនាកម្មវិធីហោមាសព័ត៌មានម៉ោង 6:00 ព្រឹកនេះយើងខ្ញុំសូមអនុញ្ញាតជម្រាបជូនព័ត៌មានសំខាន់សំខាន់បន្តទៅទៀតនៅព្រឹកថ្ងៃពុធបាទទីបួនខែកុម្ភៈគ្រិស្តសករាជ2005បាទត្រូវនឹងថ្ងៃ100ខែមិថុនាឆ្នាំ2014សក្តិសករាជ2005 អរគុណលោកបតរាមិតិកាព័ត៌មាននៅព្រឹកនេះរួមមានរថយន្តធំ២គ្រឿងបាទធំខ្នាតយ៉ាក់នោះណាជ្រោលគ្នាទៅបុកណាប៉ើងផ្ទះទៀមកាត់ដេមកខ្នងនៅក្នុងខេត្តកំពង់ឆ្នាំងហើយនៅឯខេត្តសៀមរាបឯនោះគឺថាដំណើរការសន្និសិទ្ធគេហៅថាទេសចរវប្បធម៌ពិភពលោកបានចាប់ផ្ដើមកាលពីម្សិលមិញបាទឬមួយទៀតគឺពាក់ព័ន្ធទៅនឹង បញ្ហាជំងឺគ្រុនឈាមវិញម្ដងគឺថារយៈពេលមួយខែដើមឆ្នាំនេះមានសេចក្តីរាយការណ៍ថាបានផ្ទុះឡើងរហូតដល់ទៅ120ករណីហើយក្នុងនោះគឺមានករណីមួយបានធ្វើឲ្យអ្នកជំងឺស្លាប់អានេះគឺថាជាតួលេខនៅក្នុងរាជធានីនិងខេត្តចំនួន5បាទនៅមានព័ត៌មានជាច្រើនទៀតដែលយើងខ្ញុំនឹងលំអិតជាបន្តបន្តជូនអស់លោកអ្នក ដំបូងនេះសូមជូនទៅលោកបុត្រាអធិប្បាយរឿងរថយន្តក្រុងពលះ30យ៉ុងឈប់ហៅមួយអស់ជាង30អស់ជាង30ហ្នឹងឯងឡើងផ្ញើជើង30ម៉ែត្របាទ30ម៉ែត្រអស់ហ្នឹងបាទលោកសុខៈករណីគាត់ថាចរាចរណ៍ហ្នឹងគឺកើតឡើងនៅលើកំណត់ផ្លូវលេខ1បាទលេខ1ពេញស្វាយរៀងពេញស្វាយរៀងបាទហើយត្រង់ចំណុចមុខខ្លងទ្វារវត្តខ្ជាយវត្តខ្ជាយស្ថិតនៅក្នុងភូមិស្វាយទឿ សង្កាត់ស្វាយទឿក្រុងស្វាយរៀងដោយបណ្ដាលឲ្យអ្នកបើកបររថយន្តសំយ៉ងរស់របួសធ្ងន់កាត់នៅពេលដែលខ្លួនបានឈប់រថយន្តហើយហៅម៉ួយដាក់ម៉ួយហើយក្នុងនោះគឺអ្នកដំណើរក្នុងរថយន្តសំយ៉ងពីរអ្នកម្ដាយកូនរស់របួសធ្ងន់ដែរកូនប្រុសអាយុ២ឆ្នាំរស់របួសស្រាលបាទហើយនៅក្នុងអាខេតស្វាយរៀងលោកបានដឹងថាមុនពេលកើតហេតុគឺរថយន្តទូរីដល់ពីរកៅអីពណ៌សនេះពាក់ស្លាកលេខភ្នំពេញ PI00650មកភ័យមួយបើកបរពីទឿខាងលិចមកកើតលំដោចំណុចកើតហេតុខាងលើ ក៏ឈប់អែបលើចាំថ្នល់ដាក់មួយមួយសិនមើហើយបន្ទាប់មកទៀតអ្នកបើកបររថយន្តបានចុះពីដៃចង្កូតចុះពីដៃចង្កូតហើយឡើងចូលក្នុងរថយន្តដើម្បីលើកអីវ៉ាន់ដាក់ចុះដាក់ឡើងលើពីលើរថយន្តឲ្យភ្ញៀវអង្គុយពេលកំពុងតែនៅក្នុងរថយន្តស្រាប់តែមានរថយន្តតូរីស៤៥មានរថយន្តទេសចរ៤៥កៅអី ពាក់ស្លាកលេខភ្នំពេញ៣៣៩៩របស់ក្រុមហ៊ុនវ៉ាងរិចដែលផ្ទុកអ្នកដំណើរពេញព្រៀបរថយន្ត ហើយបើកបោក្នុងទឹះដៅបច្ច្រាស់ទឹះគ្នាបើកមកដល់ចំណុចកើតហេតុនោះក៏ជើងនឹងរថយន្តដឹកទំនិញភុនធំមកគឿងទៀតអូជើងមកគ្រឿងទៀតនៅមុខខាងនៅខាងមុខរបស់ខ្លួនក៏ជ្រួលចង្កូតបួងចង្កូតបុករថយន្ត30យ៉ុងពេញទំហឹងតែម្ដងដែលឈប់ស្ងៀមពេញទំហឹងនោះគឺបណ្ដាលឲ្យរថយន្ត30យ៉ុងបើកក្លាប់៣៤ត្រឡប់ទៀតបាទហើយខ្ទាតជើង30ម៉ែត្រធ្វើឲ្យមនុស្សនៅក្នុងរថយន្តបោកក្បាលទំគិច នឹងរថយន្តសន្លប់ទាំង៣នាក់ហើយត្រូវអ្នកស្រុកជួយគាត់ទាញចេញពីរថយន្តបាទហើយបញ្ជូនទៅកាន់ទីពេទ្យភ្លាមៗដែរអាចជំន្នៃរថយន្តដែលបង្កគ្រោះថ្នាក់អីដែរគាត់ថាក្រោយពេលកើតហេតុសមត្ថកិច្ចលោកចុងអវ៉វិញនឹងបញ្ជូនទៅកាន់តុលាការបន្តទៀតបាទមានសេចក្តីរាយការណ៍ជារឿយៗហើយការអង្កេតជាក់ស្ដែងរបស់មហាជននោះបានល្អឧរទោមជារឿយៗថារថយន្តក្រុងធំៗនឹងប៉ុន្តែមិនដឹងថាក្រុមហ៊ុនមួយណាទេបើកលឿនៗណាហើ
nông hay sập lê từng dục từng bột từng điện đang bị chết anh miền khơi như cái này nè là một nơi cái này cho bị lướt biển cả ba tháng nữa miền kỳ cả muốn kỳ chặt đá mình thì thạp ba lấy ở cạnh tham làm việc nữa ba ba là clay pit lấy lướt đã nằm kiệt đây đây chăm mưa chăm chăm mọi thọ lục phim mọi đạn ở bóng ôn bàn mưa lấy nhìn dưới ở pi rương chấp bập trả cho bên mặt đòn cả bãi bó lợn bươn lư cầm nót cứ chỉ cả khâu chấp bập đại trời bị nấy hay nó mà miền ca từ tua khâu trời xem xem được thời tiết nơi quê để miền trung trả cho cả lại bạn sọ co anh em rưỡi mũi tiền cả chục cứ
គឺក្នុងស្មារតីរបស់ច្បាប់ចរាចរណ៍ឆ្នាំ2015ហ្នឹងគឺនិយាយថាគឺជាការបង្អង់លបឿននៅនឹងមួយរយៈខ្លីដើម្បីឲ្យអ្នកដំណើរឆ្លងកាត់ពីមុខយើងដើម្បីដាក់ទំនិញដើម្បីដាក់ម៉ួយអាហ្នឹងមួយរយៈពេលខ្លីហើយសំខាន់មួយទៀតហ្នឹងគឺគេមិនអនុញ្ញាតឲ្យតែកងរថយន្តហ្នឹងចាក់ចេញពីចង្កូតរថយន្តជាដាច់ខាត មានន័យថាតកងត្រូវតែនៅជាប់នឹងចកោតហ្នឹងពីព្រោះគេការពារក្រែងលោមានហេតុភេទកើតឡើងណាមួយបន្ទាន់គឺថាតកងអាចបញ្ជារថយន្តចាក់ចេញពីទីកន្លែងហេតុការហ្នឹងអូអាហ្នឹងគឺជារឿងសំខាន់ណាពីព្រោះច្បាប់ថាអញ្ចឹងខ្ញុំមានន័យថាណាអ្វីដែលខ្ញុំនិយាយគឺខ្ញុំយោងទៅតាមច្បាប់ទេខ្ញុំអត់មានសិទ្ធិទៅថាចតគឺសំដៅដល់ការទុកឲ្យ យានជំនិះនៅស្ងៀមក្នុងរយៈពេលយូរឬក៏ឆាប់ដែលអ្នកបើកបោអាចហ្នឹងមែនទេយើងនិយាយអំពីឈប់ទៅមិញហ្នឹងនិយាយពីឈប់បាទច្រឡំទៅអានចតបាទឈប់នេះឈប់សំដៅដល់ការនៅស្ងៀមនៃយានជំនិះលើទ្រូងផ្លូវមួយរយៈពេលខ្លីអូច្បាស់ស្រាប់ច្បាស់ទៅហ្នឹងដែរមានអ្នកបើកបោថិតនៅជាប់នឹងចង្កូតណាហើយណាអ្នកបើកបោថិតនៅជាប់នឹងចង្កូតឬក៏ក្បែរយានជំនិះឬក៏ក្បែរយានមីរបស់ខ្លួនអត់មានទៅណាទៅណាឆ្ងាយទេដើម្បីឲ
chân nhà xoa bờ sân thì chân chân ta mình tít mà này hay nơi chuột thuyền nó mỏng mày mấy pro trộn vừa skate khơi bom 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 khai này quật tròn sáng sáng này lương nữa bây giờ quật tròn sáng tới quật chụp video rút dân taxi cái đó rút dân bọc quật lại cái này cruise cái đó chân cái trụ vào đây mình tích đắng nó đắng nó cái luôn từ chơi rút dân cháo luôn chơi cháo luôn thưa đắng đập nhiều được không nó ớt đó ở trong miền này cả này nẹt bao bò thay cho mà plate để chụp nhiều vậy nghe nó chụp mà chơi cháo thằng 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 là bị cháo cho mất lui cho bạn anh nói mà chơi dám và riêng mũi tiệt lấy chó mà cho từ khai sim riêng với mà đong cười thà สมาคมครูเปิดสมัครจัดอยู่บนชนสมัยได้จูบบันโจทย์ตัวช่วยพิบาร์จงงือตัวเตยหรือบ่บองปอนปิบาร์รัตน์ในขนมไข่ซิมเรียบได้อเมริกันไทยเกิดปลายเดียบ่าจับได้ขึ้นมาจับได้เก๋นะบ่าการจงสัปดาห์นี้ลูกจุ่มติวปิจันมุนีอนุบุตรเทียนกรมประชาพิบาลสมาคมครูเปิดสมัครจัดอยู่บนชนสมัยได้จูบบันนวมกรมครูเปิดในสมาคมครูเปิดสมัครจัดนั้นในโจทย์ตัวช่วยพิบาร์จงงือตัวเตยจูนบองปอนปิบาร์รัตน์ในขนมไข่ซิมเรียบนั้นคือท่าสระน้ำมวยจังนะได้อเมริกันไทยที่ให้
này cứ chỉ lực đi muối, xem chăm pi pon đập ram này, đại xem cúng, group bed, xem chết dùng chun xem này để chỗ bàn chỗ một chui phía ba chỉ mới tu tới chui nó bom bom bị chia rót nó không khai sim liếp đã cất thải tề, xem rap cam thì phía ba lực này cứ miên cam phía ba, bánh hàm một mình một chai chỉ mới nét ខ្ញុំពអនផ្នែកផងនឹងជំងឺផ្សេងៗទៀតជាច្រើនបើហើយសកម្មភាពនេះនឹងជួយកាត់បន្ថយការលំបាកនិងការចំណាយថវិកាដល់បងប្អូនប្រជាពលរដ្ឋសម្រាប់ព្យាបាលជំងឺដល់ពួកគាត់ហើយធ្វើយ៉ាងម៉េចឲ្យជីវភាពនឹងគឺថាល្អប្រសើរឡើងកាត់បន្ថយភាពក្រីក្របានមួយចំនួនពីព្រោះការព្យាបាលនេះគឺថាមិនតម្រូវឲ្យប្រជាពលរដ្ឋណាម្នាក់បងលុយបងកាក់ទេដូច្នេះ ក្នុងនោះដែរគឺថាលោកជំទាវអនុប្រធានក្រុមប្រឹក្សាភិបាលក៏បានអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់នោះដែលកំពុងមានបញ្ហាសុខភាពគឺថាព្យាយាមស្វែងរកការព្យាបាលគ្រប់រូបភាពទាំងអស់ទាំងរូបភាពមិនគិតថ្លៃមិនបង់ថ្លៃនិងរូបភាពគិតថ្លៃទៅតាមលទ្ធភាពជីវភាពគ្រួសាររបស់ខ្លួនពីព្រោះហ្នឹងរឿងសំខាន់ណាស់តិចតួចតិចតួចហ្នឹងយើងចេះតែទៅទិញថ្នាំនៅតាមខ្សែផ្សំកន្លែងលក់ចាប់ហួយមកកញ្ចប់មកពាន់ 5
chúng ta đi xì rương tràn chó thôi nó rất là lắp nga chương chứ lắp nga chương mới chứ nơi không khét bắt đồng bồn bạn đất đồng lô mình chương pram đọc tàu ổ tình lượng ngôn nơ ạ nè này tham khai đăng bì công bạc bò đột dân đã lục bạc bò khuôn ánh lục bàn đăng tha đồng lô mì kriêm đi sọc ở rô khai kỳ ri dô tù luộn nơ sọc sở bơi luôn đồng ngôn chương đã đọc pram tàu của nó hay sạp tay mà đo chúng ta khai hát lưu sô phăng gà đột dân nhỏ nhò cực cực đầy mình đang thả bay cái rư co cong về miền tây hà nội thì luôn có một ông được bươn đốt chốn ban một tách đốt chốn coi còn làm từ hàng năm hai chương làng lứa tại một đón phần tai mình miền cù thân nạn đòn nẹp xe như rư co pi nẹp đây một phút nó bao quạt nội thì ba đại kỳ khơi đốt chốn càng lớn nó cứ bay bò được bươn dứt dứt mình lươn vào màn đi phần tai là bên đại là càng hết
ក៏មិនមានគ្រោះថ្នាក់ដល់អ្នកដទៃនឹងទីកងរថយន្តដែរសម្រាប់ហើយដែរកន្លាប់មកខាងស្ដាំបើកន្លាប់ធ្វើការជួយវិញមានគ្រោះថ្នាក់ដល់រថយន្តដែលមកក្រោយខាងក្រោយក្តារទ្រូងផ្លូវហ្នឹងហើយក្តារទ្រូងផ្លូវហ្នឹងមកខ្ទេចមកពីព្រោះថាកន្លាប់នេះមានរថយន្តបើកបោមកពីក្រោយមកគ្រឿងដែរបែកកង់មួយទៀតបែកកង់ដែរដាច់កង់ដាច់ចេញមកបែកអាចជះដំឡូងមានខ្ទេចមកមិនសល់ទេ បាទហើយនគរបាលនៅក្នុងភូមិអូតាគីបានដល់ថាក្រោយពេលដឹងដំណឹងភ្លាមលោកមានរថយន្តថាមានរថយន្តកន្លាប់នោះក៏ស្ពាយក៏ភ្លើងរត់មកដែរស្ពាយភ្លើងរត់អីបាញ់បំបែកខ្យល់អីស្មានតែគេប្លន់ឡានអីបាទតែពេលនោះឃើញរថយន្តបានកន្លាប់ផ្ងាជើងឡើងលើមែនអូតាគីមានគ្រោះថ្នាក់ដល់អ្នកណាម្នាក់ទេដើម្បីការពារសុវត្ថិភាពខ្លាចមានការបកការអ្វីផ្សេងៗក៏បានដល់ចាស់យករថយន្តថ្មីភាពមួយមិញដល់ប្រពន្ធយវណ្ណាប្រពន្ធណៃ ដឹកច្រើនពេកបងប្អូនហ្នឹងមិនកន្លាប់មិនទៅទៅយ៉ាងម៉េចហ្នឹងកង់ហ្នឹងមើលដាច់អស់មួយហ្នឹងអាខាងនេះអាខាងក្រោមអាខាងក្រោមអាខ្រោយហ្នឹងសល់តែមួយហ្នឹងហ្នឹងគេហ្នឹងស្ដាំដៃភ្លើងស្ដាំបាទហ្នឹងអស់មួយបាទអេមិនដឹងថាដាច់ឬក៏ភ្លេចដាក់ទេបាទជួនកាលចូលកន្លែងប៉ះអ៊ុតដូចថាប៉ះអ៊ុតហើយបងគិតលុយប្រយោជន៍លុយឲ្យជាងនោះភ្លើងដាក់បងដល់ពេលមកដល់ហ្នឹង វាធម្មតាវាតម្ងន់វាអត់នឹងនៅណាត្រូវតម្ងន់អត់នឹងនៅអាចកន្លាប់តែបងតែម្តងទៅអូជួនកាលមួយអត់ជាប់ទេមិនដាច់នឹងនៅគ្រោះថ្នាក់នៅអូតាគីអូតាគីបាត់តាវងស្ពានអូតាគីស្ពានអូតាកៅធប់ទៅស្ញាសំបុតតាមរថយន្តនេះតាមរថភ្លើងអូតាគីអូនជេអំថាបងថាក្រៅក្រោយ ក្រៅក្រោយបាទអរគុណណាស់ឥឡូវសូមជូនទៅទៀតឃើញរថយន្តជាក់ស្ដែងមិញដឹកទម្ងន់7 9 ធំៗណាអញ្ចឹងការដឹកលើទម្ងន់គឺខុសទៅនឹងច្បាប់ផ្លូវថ្នល់ដែលមានចែងនៅក្នុងមាត្រា 26 26 អីអីហូហែទាំងអស់នោះដែលយើងខ្ញុំធ្លាប់បានជម្រាបជូនណាផ្លូវ 2 ផ្លូវ 4 ផ្លូវ 5 ផ្លូវអីហ្នឹងណាគេកំណត់គេកម្រិតទម្ងន់ប្រមាណ ហើយជួនមករឿងទៀតគឺមួយខែដើមឆ្នាំ2015នេះមានសេចក្តីរាយការណ៍មកថាមានផ្ទុះជំងឺគ្រុនឈាមបាទចំនួនមក122ករណីហើយបណ្ដាលឲ្យស្លាប់មកករណីចូលមើលថាស្លាប់នឹងយ៉ាងម៉េចនេះគឺជាតួលេខក្នុងខេត្តនិងរាជធានីចំនួន 5 សេចក្តីរាយការណ៍ពីអ្នកយកព័ត៌មានបាទដឹងថាវិជ្ជបណ្ឌិតលៀងរិទ្ធីដែលជាប្រធានមជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺគ្រុនឈាមក្រសួងសុខាភិបាលបានប្រាប់ ហើយដឹងកាលពីម្សិលមិញថាជំងឺគ្រុនឈាមនៅ4 សប្តាហ៍ដំបូងនៃឆ្នាំ2015នេះមានចំនួន 122 ករណីដែលភាគច្រើននៅខេត្តកណ្ដាលសៀមរាបភ្នំពេញព្រៃវែងបន្ទាយមានជ័យនិងកំពង់ចាមលោកបញ្ជាក់ថាបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2014កន្លងទៅនោះចំនួនអ្នកឆ្លងជំងឺគ្រុនឈាមនឹងវាបានកើនឡើង 56.4%មកពីតិចពេកមួយវាច្រើនអីបាទ ដែលកាលនោះគឺមានចំនួន 78 ករណីហើយកុមាររងគ្រោះរហូតដល់ស្លាប់នោះមានចំនួន 1 ករណីទេលោកបញ្ជាក់បានបញ្ជាក់ថាមូលហេតុនៃការកើនឡើងនៃការរាតត្បាតជំងឺគ្រុនឈាមនេះបានកើនឡើងដោយសារតែជាគោលការណ៍ធម្មជាតិ ជាទូទៅរាល់ 3 ឆ្នាំម្ដងជំងឺគ្រុនឈាមតែងតែផ្ទុះខ្លាំងបណ្ដាលឲ្យមានការរងគ្រោះធ្ងន់ធ្ងរហើយប្រសិនបើគ្មានវិធានការទប់ស្កាត់ទាន់ពេលទាន់វេលាទេនោះគឺថានឹងមានបញ្ហាកាន់តែយ៉ាប់យ៉ឺនទៅបាទអញ្ចឹង 3 ឆ្នាំម្ដងបើតាមការបញ្ជាក់របស់លោកវិជ្ជអមិត្តមិញអញ្ចឹងឆ្នាំនេះគឺជាឆ្នាំដែលត្រូវធ្ងន់ណាអីអញ្ចឹងបងប្អូនគឺថាបង្កើនការប្រុងប្រយ័ត្នចំពោះជំងឺគ្រុនឈាមគឺមូសខ្លា